សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅប្រពន្ធរបស់នាងចយប្រតិកម្មទៅនឹងបរិសម្នាក់ហៅប្តីរបស់នាងថាខ្មោចនាងពេជ្រខ្វាន់ឌីប្រពន្ធរបស់តារាកំ plaign ល្បីលោកផិចសែហៅនាងចយបានបញ្ចេញប្រតិកម្មឆ្លើយតបទៅនឹងបរិសម្នាក់ដែលបានហៅប្តីរបស់នាងថាខ្មោចដោយរូបនាងបានប្រាប់បរិសរូបនោះឲ្យរៀននិយាយសម្ដីជាមនុស្សខ្លះផងទៅប្រតិកម្មរបស់ប្រពន្ធនាងចយខាងលើនេះធ្វើឡើងនៅយប់ថ្ងៃទី5ខែកក្កដាឆ្នាំ2019បន្ទាប់ពីរូបនាងបានបង្ហោះរូបថតនាងបង្ហាញក្បាលពោះដែលកំពុងតែពពោះកូននៅក្នុងផ្ទៃជាមួយនឹងនាងចយជាប្តីអមជាមួយនឹងអត្ថបទមួយដែលមានខ្លឹមសារថាមួយជីវិតមនុស្សស្រីពិបាកណាស់ធ្វើជាព្រះនាង20ឆ្នាំធ្វើជាម្ចាស់ស្ត្រីតែមួយថ្ងៃធ្វើជាព្រះជាយា10ខែធ្វើអ្នកបម្រើមួយជីវិតនេះហើយមួយជីវិតមនុស្សស្រីคล้ายទៅជាមនុស្សស្រីមិនងាយស្រួលនោះទេថ្មិចបើកថ្មិចបើកមុខដែលធ្លាប់តែផោផង់ត្រូវស្នាមជ្រៀតជ្រួញវាឡើងពេញមុខក្បាលពោះដែលធ្លាប់រៀបស្មើក៏ត្រូវស្នាមសង្វាវាទីយកទៀតឯចង្កេះធ្លាប់រាវតូចคล้ายទៅជាធងសាំងហើយត្រូវទ្រាំឈឺស្ទើរតែដាច់ខ្យល់ដើម្បីបង្កើតកូនដែលដាក់ត្រកូលគេទៀតដើម្បីអ្វីព្រោះតែពាក្យដែលអ្នកធ្លាប់បាននិយាយថាស្រឡាញ់នាងមិនចង់បានអ្វីច្រើននោះទេសុំត្រឹមបរោះជាប្តីស្មោះត្រង់ស្រឡាញ់ប្រពន្ធកូនមិនភូតភរផិតក្បត់ផ្ដល់អារម្មណ៍សុវត្ថិភាពឲ្យរូបនាងធ្វើឲ្យនាងคล้ายទៅជាមនុស្សស្រីមានសេចក្តីសុខដែលមនុស្សដទៃផ្សេងទៀតច្រណែនតែបើអ្នកធ្វើឲ្យនាងច្រណែននឹងប្រពន្ធគេដតីទៀតបានន័យថាអ្នកជាប្តីជាប្រុសដែលបរាជ័យព្រោះមនុស្សប្រុសដែលធ្វើឲ្យប្រពន្ធមានស្នាមញញឹមដោយក្តីសុខសុភមង្គលទើបហៅថាបរោះជោគជ័យមិនមែនទាល់តែមានលុយច្រើនឲ្យប្រពន្ធទើបអស្ចារ្យនោះទេសុំទោសម្ចាស់ដើមដែលយកអត្តបត្តិមកផុសមិនបានសុំការអនុញ្ញាតក្រោយពេលប្រពន្ធរបស់នាយចយបានបង្ហោះរូបភាពនិងអត្ថបទខាងលើស្រាប់តែមានគណនី Facebook របស់បុរសម្នាក់បានសរសេរក្នុងខ្ទង់បញ្ចេញយោបល់ថាចំប្តីនាងណាតជាខ្មោចព្រឹត្តិកម្មឆ្លើយតបភ្លាមៗរបស់ខ្វាន់ឌីប្រពន្ធរបស់នាយចយបានសរសេរថារៀននិយាយសម្ដីជាមនុស្សខ្លះទៅយ៉ាងណាចុងក្រោយបុរសរូបនោះធ្វើការខមមិនសុំទោសប្រពន្ធរបស់នាយចយផងដែរគូបញ្ជាក់ថានាងពេជ្រខ្វាន់ឌីដែលជានារីវ័យក្មេងរូបស្រស់សាច់សខ្ចីបានរៀបការជាមួយនឹងតារាកំ plaign មុខខ្មៅមិនសូវស្អាតលោកផិចសែហៅនាងចយកាលពីថ្ងៃទី27ខែកុម្ភៈឆ្នាំ2018នៅថ្ងៃទី24ខែមិថុនាឆ្នាំ2018នាងខ្វាន់ឌីប្រពន្ធរបស់នាងចយបានបង្ហោះសារនៅក្នុងគណនី Facebook របស់នាងមួយយ៉ាងមានន័យថាគ្មានពាក្យថាស្ដាយក្រោយដែលបានបងជាស្វាមីរបស់អូនបើទោះបីជាអ្នកដតីមើលបងមិនល្អមិនស្អាតមិនសង្ហាមិនមែនជាអុកញ៉ាឬក៏អាយុដំតែសម្រាប់នារីម្នាក់នេះតែងតែមើលឃើញចំណុចល្អរបស់បងកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃដោយទង្វើនិងចិត្តស្មោះត្រង់របស់បងពិភពលោកនេះធំណាស់តែយើងអាចរកគ្នាឃើញនេះបញ្ជាក់ថានិស័យបណ្ដាលឲ្យយើងទាំងពីរនាក់បានស្គាល់គ្នាកាន់ដៃគ្នាផ្ដល់នូវភាពស្និទ្ធស្នាលស្នាមញញឹមចំពោះគ្នាទាំងដែលយើងបានឆ្លងកាត់នូវឧបសគ្គជាច្រើនពាក្យគេច្រណែនពាក្យគេចង់បំបែកយើង
ពាក្យគេថាយើងមិនសមនឹងគ្នាតែកៅភ្នែកគេមើលមកយើងទាំងពីរនាក់គ្រាន់តែជាមនុស្សធម្មតាមិនស្មើនឹងគេតែចុងក្រោយយើងក៏អាចមានថ្ងៃនេះដោយសារតែក្តីស្រឡាញ់និងអាណិតរវាងបងនិងអូនបើទោះបីជាស្ថានភាពពេលខ្លះហាក់បីដូចជាគួរឲ្យភ័យខ្លាចគេសម្លឹងមកយើងទាំងពីរនាក់ក្នុងផ្លូវមិនល្អតែបានបង្ហាញប្រាប់ពួកគេអំពីភាពបរិសុទ្ធរបស់យើងទាំងពីរនាក់ឲ្យគេឃើញសម្រាប់ពេលវេលាដែលនៅសល់រហូតមកទល់នឹងពេលនេះអូនចង់បន្តកាន់ដៃរបស់បងដល់វិនាទីចុងក្រោយមនីជាពាក្យសម្ដីរបស់ប្រពន្ធនាយចយដែលបានលើកឡើងថាបើទោះបីជាខ្លួនបាននាយចយជាស្វាមីក៏មិនដែលមានភាពស្ដាយក្រោយនោះដែរហើយក៏សូមឲ្យមនុស្សមួយចំនួនឈប់មើលងាយអ្នកទាំងពីរតទៅទៀតទៅបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តតំរត់ថាទំលាយរឿងតោតាផ្ដាច់ស្នេហ៍ពីប្អូនប្រុសបែរជាលែងនិយាយរកនាងតំរត់ថាធ្លាប់បានបង្ហាញការគាំទ្រចំពោះចំណងស្នេហាប្អូនប្រុសរបស់នាងលោកតឹមនីដាជាមួយនឹងម៉ាក់សែនសុនីតាដោយថែមទាំងចង់ឲ្យពួកគេរៀបការជាមួយនឹងគ្នាទៀតផងក៏ប៉ុន្តែតំរដ្ឋាបែរជាអខាននៅក្នុងការធ្វើជាបងថ្លៃរបស់តូតាក្រោយពេលដែលតូតាផ្ដាច់ស្នេហ៍ពីនីដាទៅភ្ជាប់ស្នេហ៍ជាមួយនឹងលោកពោះម៉ាយពលវិបោហៅនិតមកធ្វើឲ្យរដ្ឋានិងតូតាលែងនិយាយស្ដីរកគ្នានិងមើលមុខគ្នាលែងចំទៀតហើយតំរដ្ឋាដែលធ្លាប់តែល្អកល្អើនជាមួយនឹងម៉ាក់សែនសុនីតានោះបែរជាមើលមុខគ្នាលែងចំទៅវិញបើទោះបីជាមុននេះតារាទាំងពីរបានថតខ្សែភាពយន្តជាមួយគ្នារឿងកូនពស់កេងកងដោយរដ្ឋាធ្វើជាម៉ែក្មេករបស់តូតាក្តីក៏ប៉ុន្តែក្រោយពេលថតចប់ស្រាប់តែពួកគេលែងនិយាយស្ដីរកគ្នាតែម្ដងចំពោះមូលហេតុដែលធ្វើឲ្យតឹមរដ្ឋាដែលធ្លាប់តែផ្អែមល្ហែមជាមួយនឹងតូតាប្រែទៅជាមើលមុខគ្នាលែងចំបែបនេះគ្មានរឿងណាផ្សេងក្រៅពីរដ្ឋាអន់ចិត្តជាមួយនឹងតូតាដែលផ្ដាច់ស្នេហ៍ពីប្អូនប្រុសរបស់នាងគឺតឹមនីដានោះឡើយតំរដ្ឋាបាននិយាយមួយមួយថាតាមពិតរឿងហ្នឹងខ្ញុំមិនចង់និយាយសោះក៏ប៉ុន្តែធ្វើម៉េចបងសួរទៅហើយខ្ញុំនឹងតូតាបានសម្ដែងរឿងកូនពស់កេងកងឲ្យហងមាសជាមួយគ្នាមែនគឺខ្ញុំធ្វើតួម៉ែក្មេកតូតាពេលសម្ដែងស៊ីចង្វាក់គ្នាល្អណាស់គ្មានណាដឹងទេថាយើងនៅក្រៅឆាកអត់និយាយស្ដីរកគ្នាអញ្ចឹងទេសម្រាប់ខ្ញុំមានអាយុច្រើនជាងតូតាអាចនិយាយបានថាជាបងរបស់គាត់អញ្ចឹងគាត់ប្អូនខ្ញុំគួរតែនិយាយរកខ្ញុំមុនប៉ុន្តែគាត់អត់និយាយទេអញ្ចឹងខ្ញុំពិតជាអន់ចិត្តនឹងគាត់មែនខ្ញុំគិតថាតូតាគាត់អៀនខ្ញុំទើបអត់និយាយរកខ្ញុំនឹងព័ត៌មានថាតឹមរដ្ឋាអាណិតប្អូនប្រុសរបស់នាងលោកតឹមនីដាខ្លាំងណាស់ព្រោះតែក្រោយពេលតូតាផ្ដាច់ស្នេហ៍មកនីដាគិតតែពីខូចចិត្តនឹងរឿងបាត់បង់ស្រីស្អាតតូតាហើយរៀនក៏លែងចូលនិងមិនចង់ធ្វើការងារអ្វីទាំងអស់ចង់តែផឹកស្រាដើម្បីបំភ្លេចស្រីស្អាតនៅក្នុងបេះដូងរូបនេះតំរដ្ឋាបាននិយាយថារឿងនោះគឺជារឿងការពិតប្អូនប្រុសរបស់នាងពិបាកចិត្តបំផុតពេលដែលបែកពីតូតាក៏ប៉ុន្តែនៅពេលនេះនីដាអគុណដែលអតីតកាលឈឺចាប់ទើបធ្វើឲ្យរូបគេមានភាពរឹងមាំនិងតស៊ូរហូតមានការងារល្អប្រាក់ខែខ្ពស់ហួសពីការស្មានតំរដ្ឋាបានបន្ថែមថាប្អូនប្រុសខ្ញុំចូលចិត្តខ្លាំងណាស់ពេលដែលបែកពីតូតាតំរដ្ឋាបានបន្ថែមថាប្អូនប្រុសខ្ញុំខូចចិត្តខ្លាំងណាស់ពេលដែលបែកពីតូតានឹងខ្ញុំព្យាយាមលួងលោមគេឲ្យមានភាពរឹងមាំឡើង
នៅទីបំផុតគាត់ធ្វើឲ្យខ្ញុំមិនខកចិត្តនោះទេគឺអាចក្រោកឈរបានយ៉ាងរឹងប៉ឹងឥឡូវធ្វើការនៅពលានយន្តហោះពោចិនតុងផ្នែកច្រកចេញដំណើរប្រាក់ខែគេក៏ច្រើនគួសមដែរប្អូនខ្ញុំអរគុណពេលវេលាដែលធ្វើឲ្យគេមានការងារល្អចេះតស៊ូក្នុងជីវិតរបស់គេបានដោយសារខ្លួនឯងខ្ញុំសរសើរប្អូនខ្ញុំគេជាក្មេងល្អហើយតាមពិតទៅនៅពេលនេះមិនត្រឹមតែលែងឈឺចាប់នោះទេគឺគេបំភ្លេចរឿងជាមួយនឹងតោតាតែម្ដងគ្មានការនឹកនាអីទៀតនោះទេថ្មីត្បិតតែទឹមរដ្ឋាអាណិតប្អូនប្រុសដែលមិនអាចរក្សាចំណងស្នេហ៍ជាមួយនឹងស្រីស្អាតតោតាបានមែនក៏ប៉ុន្តែរូបនាងមិនបន្ទោសទៅលើតោតាដែលធ្វើឲ្យប្អូនប្រុសរបស់នាងដំបៅបេះដូងឡើយគឺនាងបែរជានិយាយថារឿងដែលពួកគេមិនអាចរៀបការជាមួយគ្នាមិនអាចបន្តស្នេហាជាមួយនឹងគ្នាតទៅមុខទៀតបានគឺជាការរៀបចំរបស់ទេវតាទៅវិញរដ្ឋាបាននិយាយថាពេលនេះប្អូនប្រុសរបស់នាងមិនទាន់មានគូស្នេហ៍ថ្មីទេព្រោះក្រោយពេលបែកពីតោតាមកគេផ្ដោតលើការសិក្សានិងធ្វើការច្រើនជាងការគិតទៅលើរឿងរ៉ាវផ្សេងៗក្រៅពីអាណិតប្អូនប្រុសខ្លោចចិត្តព្រោះតែតោតាផ្ដាច់ស្នេហ៍ពីប្រុសក្មេងដោយគ្មានអាល័យដើម្បីទៅចាប់ដៃសាងស្នេហ៍ជាមួយនឹងពោះម៉ាយទ្រព្យសម្បត្តិស្ដុកពលវិបុលហៅនិតនោះតំរដ្ឋាដែលធ្លាប់ចែកផ្លូវគ្នាជាមួយនឹងអតីតសង្សារស្បែកខ្មៅលោកសាគីនោះក៏អះអាងថាចំណងស្នេហាថ្មីរបស់នាងជាមួយនឹងបរិសអាមេរិកកាត់អេស្ប៉ាញជូវានីអាថូនីស្ថិតនៅក្នុងដំណាក់កាលរលូនល្អព្រោះមានការចុះសម្រុងគ្នាខ្លាំងណាស់ហើយរដ្ឋារូបនាងបានកំណត់នៅក្នុងចិត្តច្បាស់លាស់ទៅហើយថាឆ្នាំនេះអាយុរបស់នាង35ឆ្នាំហើយអញ្ចឹងត្រូវតែចូលរោងការនៅអាយុ37ឆ្នាំពលគឺនៅឆ្នាំ2021ខាងមុខនេះដោយឡែកតកតងទៅនឹងអតីតប្អូនថ្លៃស្រីស្អាតតូតាដែលកំពុងតែមានសេចក្តីសុខជាមួយនឹងលោកនិតនោះត្រូវបានរដ្ឋាអង្គថានាងនឹងនិយាយនឹងរាប់អានតូតាវិញនៅក្នុងករណីដែលសង្សារចាស់របស់ប្អូនប្រុសនាងរូបនេះព្រមនិយាយរកនាងមុនប៉ុន្តែបើឲ្យរូបនាងអាយុច្រើនជាងតូតាទៅនិយាយរកនាងមុននោះគឺមិនអាចទៅរួចឡើយបាននេះគឺជាការអន់ចិត្តគ្នារវាងតូតានិងតំរដ្ឋាដែលពីមុននោះធ្លាប់ខ្លាយជាអ្នកដែលភ្ជាប់សាច់ភ្ជាប់ឈាមគ្នាទៅហើយហើយរហូតមកទល់នឹងពេលបច្ចុប្បន្នពួកគេបែរជាឈប់និយាយរកគ្នាដោយសារតែតូតាផ្ដាច់ស្នេហ៍ពីប្អូនប្រុសនាងដែលធ្វើឲ្យប្អូនប្រុសនាងឈឺចាប់ខូចចិត្តនៅទីបំផុតប្រហែលជាតូតាទំនងជាមានភាពអៀនតម្រដ្ឋាតិចតិចទើបបានជាមិនទាន់និយាយរកគ្នាបែបនេះបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News